ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសោកដីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរុក្ខជាតិជាច្រើនប្រភេទដែលអាចដាំដាក់ក្នុងដែលអាចដាំក្នុងទឹកបាននៅក្នុងវីដេអូនេះសិតតែជាកម្រងរុក្ខជាតិដែលបង្ហាញអំពីរុក្ខជាតិជាច្រើនប្រភេទដែលអាចដាក់ដាំក្នុងទឹកបានហើយយើងអាចដាក់ដាំសម្រាប់តាំងនៅក្នុងបន្ទប់ ហើយក៏នៅក្នុងផ្ទះគឺវាមានលក្ខណៈស្រស់ស្អាតហើយនឹងគួរឲ្យចាប់អារម្មណ៍មែនទែនរុក្ខជាតិទាំងអស់នេះសុទ្ធតែអាចដាក់ដាំក្នុងទឹកបានដែលយើងអាចដាក់ដាំវាជាមួយលាជាមួយនឹងថ្មតូចៗដើម្បីឲ្យវាមានសោភ័ណភាពស្រស់ស្អាតគួរឲ្យចាប់អារម្មណ៍ហើយវាក៏ខ្ល้ายទៅជាការរៀបចំនិងការច្នៃប្រឌិតសម្រាប់ដាក់ក្នុងដាក់លើតុដ៏ស្រស់ស្អាតផងដែរ វាពិតជាមានការច្រើនប្រភេទខ្លាំងណាស់ដែលយើងអាចដាំនៅក្នុងទឹកបានហើយយើងអាចដាំវាសម្រាប់ដាក់តាំងនៅលើតុទទួលភ្ញៀវបានហើយវាមានភាពស្រស់ស្អាតហើយនិងទាក់ទាញមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់បាន subscribe សូមជួយចុច subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំបន្តទៅទៀតនេះសូមទស្សនាកម្រងរូបភាពដ៏ស្រស់ស្អាតដែរ ដែលជាការច្នៃប្រឌិតអំពីការដាំផ្កានៅក្នុងថូហើយដែលការប្រើទឹកដែលមិនប្រើដីជាមួយនឹងការតុបតែងដាក់ថ្មជាមួយដែលមានឲ្យមានភាពស្រស់ស្អាតនិងទាក់ទាញជាទីបំផុត